ខ្ញុំទុកឯងជាមិត្តឯងបែកជាទុកtrongភ្លឺហេតុអីបាញ់សម្លាប់គេទេសម្លាប់គេរួចកុំភ្លេចសម្លាប់ខ្ញុំផងការពិតនាងក៏មានចំណែកដែររួមគំនិតជាមួយស្រីម្នាក់នេះសើប៉ាខ្ញុំហ៎ប្រុសត្រកូលជាន់នោះជាអ្នកធ្វើឲ្យប៉ាបង្ការរបស់លោកស្លាប់ច្រើនឆ្នាំមកនេះលោកយកចោលធ្វើជាឪពុកនាងស្មានថានេះជាអញ្ចឹងខ្ញុំជឿនាងហ៎អតីតថេងហួយគ្រប់គឺអចលនទ្រព្យហ្វូយិនថាការអចលនទ្រព្យហ្វូយិនគឺជាប់ធេងគង់ហ្វូធានយ៉ាវការណាដើម្បីទិញយកអាគារដែលពួកយើងរស់នៅគេប្រើគ្រប់ល្បិចបណ្ដេញអ្នករស់នៅទីនោះចុងក្រោយបង្ខំគេមិនចេញក៏បំផ្ទុះហ្គាសអាគារពួកយើងនៅព្រោះបំផ្ទុះហ្គាសទៅវាស្រុតថែមទាំងស្លាប់មនុស្សអស់ច្រើនណាស់ក្រោយមកគេទិញទឹកចិត្តអ្នកដែលទទួលខុសត្រូវសើបថាស្រុតអាគារជាឧបដេហេតុធាតុពិតនិងរឿងពិតទាំងនេះគឺជំនួយការរបស់គេពីមុនប្រាប់ខ្ញុំដោយផ្ទាល់មាត់ខ្ញុំមិនបានមកបង្កាច់ជាប់ធេងគង់ទេមនុស្សដូចជាប់ធេងគង់ខ្ញុំគិតថាឯងច្បាស់ជាងនរណាទាំងអស់អ៊ីវ៉ាន់លោកជាឈិញនឹងអ្នកផ្ទះខ្ញុំសុទ្ធតែគេធ្វើឲ្យស្លាប់ខ្ញុំមកពីហ្វីលីពីនវិញគឺដើម្បីរកយុត្តិធម៌ឲ្យអ្នកទាំងអស់គ្នាបែបហ្នឹងលោកនៅតែទូចហៅគេថាប៉ាទៀតលោកធ្វើមិនគប្បីនឹងខ្មោចអ្នកផ្ទះលោកហេតុអីគ្នាប្រាប់រឿងនឹងដល់ខ្ញុំគិតថាពេលលោកដឹងការពិតហើយលោកចេះបែងចែកខុសត្រូវជ្រើសរើសផ្លូវដែលត្រឹមត្រូវគេនិយាយសុទ្ធតែជាការពិតទាំងអស់ឪពុកដែលឯងទទួលស្គាល់រាល់ថ្ងៃសម្រាប់ឯងទៅគ្រួសារឈប់និយាយអត់បច្ច័យទៀតទៅខ្ញុំមិនចង់ស្ដាប់ទៀតទេថ្ងៃក្រោយយើងមិនចង់ឃើញពីអ្នកឯងទៀតឡើយម្សិលមិញអ្នកដែលជួបជាប់ធេងគួងនិងហ្វូធានយ៉ាវមាន5នាក់តែវាំងននបង្អួចទាញចុះពាក់កណ្ដាលខ្ញុំថតមុខពួកគេមិនបានខ្ញុំថតបានពេលពួកគេចាក់ចេញពីវិឡាមាន3នាក់ថតបានចំមុខមានដូចជាអ្នកធនាគារលីនដាលីមេធាវីហុងបៃនីននិងជានជាវ័យខាងនយោបាយភូមិសាស្ត្រតែ2នាក់ទៀតខ្ញុំថតបានតែរូបពីក្រោយអញ្ចឹងបានន័យថាមានគ្នា5នាក់ដូច្នេះខ្ញុំទាយថាម៉ាទីនមិនមែនមនុស្សម្នាក់ទេគឺមនុស្សមួយក្រុមនៅមានទៀតម៉ាក់ស្រាដែលពួកគេផឹកម្សិលមិញនោះឈ្មោះម៉ាទីនដូច្នេះម៉ាទីននៅអាចជាពាក្យតំណាងមួយដែលពួកគេជួបគ្នាខ្ញុំគិតថាប្រហែលជាអញ្ចឹងហុងបៃនីននិងលីនដាលីសុទ្ធតែធ្វើការឲ្យជាប់ធៀងគួយហេតុនេះម៉ាទីនមិនអាចជាមនុស្សតែម្នាក់ទេម្សិលមិញក្រុមតាមដានមានប្រទះឃើញអ្វីខ្លះថ្ងៃនេះពួកគេផ្ញើដំណើរឡានមកឲ្យម្សិលមិញជាប់ធៀងគួយចាត់ឡាន3គ្រឿងជូន5នាក់នោះទៅផ្ទះយោងតាមបណ្ដាញផ្លូវឡានកន្លែងចុះនឹងពេលវេលាពួកគេឧបមាបើពួកគេសុទ្ធតែទៅផ្ទះម្នាក់ក្នុងនោះចុះនៅលើផ្លូវក្រវ៉ាត់សមុទ្រលេខ97គឺផ្ទះលោកប្រធានលីផ្ទុយទៅវិញមិនបានឆ្លងកាត់ផ្លូវកានតើទេផ្ទះលោកស្នងការលាវនៅផ្លូវកានតើដូច្នេះក្នុងចំណោម5នាក់ប្រហែលជាអត់មានលោកស្នងការលាវទេចំណោមនឹងច្បាស់ជាមានលោកប្រធានលីជាមិនខានពួកយើងត្រូវទៅរកឲ្យឃើញណាក្រោយពេលចេញពីពេទ្យយ៉ាងម៉េចហើយមានស្ដាប់តាមពេទ្យប្រាប់ទេលេបថ្នាំទៀងពេលកុំរំជួលអារម្មណ៍ផ្ដេសផ្ដាស់ទៀតឯងលែងយល់ច្រឡំនឹងយើងពួកយើងលែងឆ្លោះគ្នាយើងនឹងលែងរំជួលអារម្មណ៍ទៀតហើយនៅហ៊ាននិយាយទៀតលាក់នឹងខ្ញុំយូរហើយសូមវល់ខំមើលថែសុខភាពខ្លួនផងប៉ាត្រូវចំណាយពេលច្រើនណាស់បើសងខ្ញុំអាសានប៉ាចម្ពាក់ពាក្យសុំទោសឯងគឺប៉ាគិតតែឯងស្មានតែធ្វើអញ្ចឹងល្អចំពោះឯងស្មានមកដល់ធ្វើឲ្យឯងឯកោច្រើនឆ្នាំយ៉ាងហ្នឹងខ្ញុំយល់ប៉ាគ្រាន់តែចង់ការពារសុភណភាពម៉ាក់ក្នុងចិត្តខ្ញុំតែអ្នកណាធ្វើអ្នកនឹងទទួលដោយសារជាកំហុសម៉ាក់គួរតែឲ្យគាត់រ៉ាប់រងប៉ាមិនគួរលាក់ការពិតនឹងខ្ញុំបន្តិចសោះរឿងមនោសញ្ចេតនាពេលធំឡើងនឹងយល់ត្បិតតែម៉ាក់ធ្វើខុសតែគាត់នៅតែជាម៉ាក់ដែលខ្ញុំស្រឡាញ់
ចំណែកប៉ាជាប៉ាល្អឬអត់នោះត្រូវមើលលើទង្វើប៉ាតទៅទៀតហើយក ុំព្រួយប៉ាច្បាស់ជាតាមពេលវេលាមកវិញញ៉ាំទៅលោកប៉ាប្រាប់ខ្ញុំតាមត្រង់មកមានបានធ្វើរឿងមិនគួរឲ្យគេដឹងទេ ប៉ាពីដើមមកធ្វើអ្វីគប្បីនឹងមនសិការឯងរើបន្ទប់ប៉ារើមិនឃើញរបស់អ្វីទេត្រូវអត់ពួកយើងប្រឆាគ្នាច្រើនឆ្នាំមកហើយពិបាកណាស់ទើបត្រូវគ្នាវិញប៉ានឹងកាន់តែថែរក្សាពេលវេលាពួកយើងមិនឲ្យល្មើសច្បាប់ជាដាច់ខាត ចូលមក លោកនេះរកពួកខ្ញុំប្រយ៉ាំមានកាក់អី ម្សិលមិញប្រជុំជាមួយក្រុមតាមដានចប់បានជឿស៊ីសានបានដឹងពួកយើងកំពុងស៊ើបលោកលីខ្ញុំជឿថាលោកលីប្រកាសជាបានដឹង លោកនេះ ឮថាពួកលោកកំពុងតែស៊ើបថ្នាក់លើ ICAC លោកគួរតែដឹងច្បាស់ហើយថាខ្ញុំមិននិយាយទី ឥឡូវខ្ញុំកំពុងអង្គុយនៅចំពោះមុខលោកមានអ្វីចង់ដឹងអាចសួរខ្ញុំបាន រឿងរួមនិយាយនៅ office ល្អជាងលើកមុនលោកសន្លប់នៅមន្ទីរពេទ្យស្អែកឡើងក៏បញ្ញាប់ចេញពីពេទ្យអាសានបារម្ភពីលោកណាស់ប្តឹងថាលោកបដិសេធបំណងល្អគេមិនឲ្យគេជូនទៅផ្ទះទៀត ចង់ដឹងខ្ញុំទៅណាមើលទៅខ្ញុំទិញអីវ៉ាន់ខ្ញុំមិនដឹងថាខ្លួនអាចនៅស៊ូដល់ពេលណាទេហេតុនេះខ្ញុំក៏ទិញកាដូថ្ងៃខួបកំណើតអាសាន10ឆ្នាំខាងមុខមកម្ដងទាំងអស់ចាស់កម្រិលណាស់មែនទេ ដើម្បីកូនល្អមិននឹងអាចថាចាស់កម្រិល ព្រោះខ្ញុំអាណិតអាសាននឹងហើយទើបថ្ងៃនេះខ្ញុំអញ្ជើញលោកមកបើលោកចង់ស៊ើបពីខ្ញុំស៊ើបយ៉ាងម៉េចក៏បានដែរខ្ញុំមិនរារាំងទេហើយក៏រារាំងមិនបានដែរតែខ្ញុំសង្ឃឹមថាលោកកុំប្រើប្រាស់អាសានមកស៊ើបខ្ញុំបើឲ្យខ្ញុំដឹងថាលោកបោកប្រាស់អាសានខ្ញុំច្បាស់ជាមិនលើកលែងឲ្យលោកជាដាច់ខាត លោកប្រធានលីអាចទុកចិត្តបានខ្ញុំមិនធ្វើបាបគេទេក៏មិនឲ្យអ្នកណាធ្វើបាបគេដែរ អាយកូនល្ងើនោះប្រហែលថ្ងៃមុនទើបប្រាប់ខ្ញុំថាពួកយើងពិបាកណាស់ទើបអាចត្រូវគ្នាវិញសង្ឃឹមថាព្រះមិនឆាប់នាំខ្ញុំទៅចុះ មកហើយហ៎ ហើយខ្ញុំចេញមកយប់យ៉ាងនេះមានការអី ខ្ញុំចង់ប្រាប់នាងថាមានរឿងអីមិនសប្បាយចិត្តអាចប្រាប់ខ្ញុំបានខ្ញុំនឹងចែករំលែកជាមួយនាង អរគុណដែលបារម្ភខ្ញុំមិនអីទេ មិនបាច់កុហកខ្ញុំទេចំពោះខ្ញុំត្រូវទ្រាំទៀតដែរមិនបាច់ធ្វើអញ្ចឹងទេ អញ្ចឹងខ្ញុំទ្រាំលេងបានហើយប៉ាខ្ញុំថាគាត់គប្បីចំពោះមនសិការខ្ញុំមិនដឹងថាត្រូវជឿគាត់ឬអត់ការប៉ិនខ្ញុំមិនស្គាល់គាត់ច្បាស់ឡើយ ដឹងថាគាត់ស្រឡាញ់នាងគ្រប់គ្រាន់ ដឹង ហើយ យ៉ាងម៉េចខ្ញុំមិនដឹង ខ្ញុំ ទេ ខ្លាចខ្លួនឯងមិនដឹងមានរឿងនៅពេលណាគាត់ទិញកាដូថ្ងៃកំណើតឲ្យនាង10ឆ្នាំខាងមុខបើគាត់មិនស្រឡាញ់នាងហេតុអីត្រូវធ្វើអញ្ចឹងត្រូវអត់អង្គុយទៅខ្ញុំទិញបង្អែមឲ្យនាងញ៉ាំគ្រាប់សាគូនាងចូលចិត្តញ៉ាំណា ប៉ុន្តែ អីទៅ បើគាត់ស្រឡាញ់ខ្ញុំមែនកាន់តែមិនគួរល្មើសច្បាប់មិនអញ្ចឹងធ្វើម៉េចបើសងខ្ញុំបាន ប្រសិនបើនាងដឹងថាសាច់ញាតិនាងល្មើសច្បាប់មែននាងធ្វើយ៉ាងម៉េច យកច្បាប់ឃ្លាតញៀន ប្រឈមមុខនឹងញាតិតែម្នាក់គាត់ក៏នាងលះដែរលីស៊ីវសានពិតជាអ្នកតាមរកយុត្តិធម៌មែន តាមរកការពិតទៀតឯណោះមើលគាត់យ៉ាងម៉េចក៏មិនជាអ្នកលោភលន់ដែរតើ
គាត់បានធ្វើអីបណ្ដាលឲ្យ ICAC ត្រូវស៊ើបគាត់ខ្ញុំដឹងរក្សាគោលការណ៍និយាយមិនបានខ្ញុំក៏ដឹងសមាជិកភាពខ្ញុំទៅទាល់ដែរហេតុនេះខ្ញុំមិននិយាយរឿងក្តីជាមួយលោកទេឲ្យខ្ញុំនៅស្ងាត់ម្នាក់ឯងសិនទៅខ្ញុំទៅហើយកាលណាដើម្បីទិញយកអាគារដែលពួកយើងរស់នៅគេប្រើគ្រប់ល្បិចបដិញអ្នករស់នៅទីនោះចុងក្រោយបង្ខំគេមិនចេញក៏បំផ្ទុះហ្គាសអាគារពួកយើងនៅព្រោះបំផ្ទុះហ្គាសទៅវាស្រុតថែមទាំងស្លាប់មនុស្សអស់ច្រើនទៀតបើខ្ញុំមិនតស៊ូធ្វើម៉េចដឹងមានសមត្ថភាពគ្រប់គ្រាន់ឬអត់ណែបន្ធូរអារម្មណ៍តាមសម្រួលណែជួបបរិយខ្ញុំវិញរសជាតិពិសេសណាស់នៅហុងកុងអត់មានលក់ទេខ្ញុំពឹងគេអាចទិញមកពីបរទេសលោកកុំភ្លេចថាលោកនៅខាងអូជីករណីនោះគឺរឿងក្តីធំជាអ្នកទទួលខុសត្រូវបើលោកធ្វើហួសបន្ទាត់ទៀតដល់ពេលនោះខ្ញុំច្បាស់ជាទាត់លោកចេញអញ្ចឹងត្រូវមើលលើសមត្ថភាពខ្លួនឯងបើលោកមានសមត្ថភាពគ្រប់គ្រាន់អាចបំបាយក្តីដោយខ្លួនឯងអញ្ចឹងលោកជាអ្នកក្លាហានបើសិនជាសមត្ថភាពមិនគ្រប់គ្រាន់ផ្ទុយទៅវិញនោះគឺខាតបង់ថែមទាំងធ្វើឲ្យខ្លួនឯងកាន់តែអន់ទៀតអញ្ចឹងខ្ញុំប្រាប់លោកឲ្យដកដៃធ្វើតាមទូនាទីខ្លួនឯងទៅល្អជាងណាអេលោកកៅថ្ងៃនេះក៏ឆាប់ចេញពីធ្វើការដែរថ្មីនេះសន្តិភាពនឹងណាបើរាល់ថ្ងៃអញ្ចឹងមិនដឹងជាល្អប៉ុណ្ណាទេវ៉ាជីវភាពក្រាន់បើណោះសិស្សច្បងមានពេលផឹកទេមានតាលោកវាយបាទអរគុណដាក់ចុះទៅបានហើយស្រាម្ដបនេះឆ្នាំល្អណាស់ស្វាងស្រាហើយអេចេះផឹកស្រាល្អពីកាលនេះថ្មីនេះរកលុយបានក៏សោយសុកសិនទៅមកផឹកមួយកែវសិនទៅមកចាំបានទេយប់មួយលោកប្រទះឃើញខ្ញុំនៅបន្ទប់ដាក់ផតតាំងយប់នោះខ្ញុំបានធ្វើរឿងមួយធ្វើឲ្យខ្ញុំរកលុយបានច្រើនរឿងអីខ្ញុំបានយកអាវុធមួយឲ្យកូនប្រុសជាប់ធីងគង់គឺអញ្ចឹងឯងលោកលុយផតតាំងមិនតែប៉ុណ្្នឹងទេខ្ញុំជួយជាប់ធីងគង់ប្លន់ដុំមាសទៀតផងរឿងក្តីសម្លាប់នៅជនហ៊ុនការពិនគឺពីស៊ីពីលទេគឺប៉ាលៀនស៊ីននឹងជាប់ធីងគង់ជាអ្នករួមកំណត់គ្នាធ្វើស្អីក៏ខ្ញុំអាចបានធ្វើដែរខ្ញុំគ្រាន់តែបើកឡានទេសុវត្ថិភាពណាមានពីខ្លះមិនចេះតែនិយាយបានឡើយបើជើងល្អនោះគូទៅសារភាពមិនក៏លោកមិនបារម្ភហេតុអីខ្ញុំធ្វើអញ្ចឹងលោកដឹងថាខ្ញុំពីមុនច្បាស់ជាមិនធ្វើអញ្ចឹងនោះទេព្រោះតែរឿងក្តីអ៊ីនចៃស៊ឺការនោះក្នុងនាមខ្ញុំជាប៉ូលីសខ្ញុំខំប្រឹងប្រែងធ្វើទាំងធ្វើខុសប្រក្រតីគឺចង់រកឲ្យបានផោះតាំងទៅចង្អុលមុខពួកជនអាក្រក់ការនោះក្រុមប៉ូលីសគ្មានអ្នកណាគ្រប់គ្រងខ្ញុំទេគ្មានអ្នកណាពេញចិត្តទាំងធ្វើខ្ញុំទេក្រោយមកមានរឿងមួយចំនួនខ្ញុំក៏ទៅសម្លាប់ខ្លួនសំណាងខ្ញុំមិនស្លាប់បន្ទាប់មកទើបខ្ញុំដឹងច្បាស់ថាការពិតអ្នកដែលល្ងើគឺជាខ្ញុំទេខ្ញុំចំណាយគំនិតយ៉ាងច្រើនប្រជែងជាមួយនឹងពួកអ្នកមាននៅលើលោកនេះមានលុយទើបមានយុត្តិធម៌ត្រូវអត់ហេតុអីខ្ញុំត្រូវទើសចិត្តជាមួយលុយម្យ៉ាងទៀតខ្ញុំមិនទាន់បានសោយសុខស្អីទេបើស្លាប់ទាំងអញ្ចឹងខាតពេលហើយពេលនេះខ្ញុំយល់ហើយការពិតខ្ញុំក៏អាចលេចធ្លោបានដែរខ្ញុំសហការជាមួយនឹងពួកអ្នកមានឲ្យពួកគេចែកលុយឲ្យខ្ញុំណែមិញអញគិតថាអញគិតអញ្ចឹងឆ្លាតណាស់ទៅក្រែងលោកគិតអញ្ចឹងនោះអី
លោកអាចទៅជប់លៀងជាឯកជនជាមួយនឹងជាប់ធីងគួងលោកត្រូវអីនឹងគេពួកយើងដឹងក្នុងចិត្តហើយលោកជាថ្នាក់លើក្នុងជួរប៉ូលីសដែលមិនអោយស៊ើបករណីអ៊ិនចៃស៊ឺហើយការពារពួកគេកន្លងមក កន្ទុយបារីមួយដើមក៏យល់ថាខ្ញុំនឹងជាប់ធីងគួងតាក់ទងគ្នា ចុះអេហ្វាន់ជាសម្លាញ់ខ្ញុំស្គាល់គេតាំងពីតូចមកឥឡូវខ្ញុំធ្វើការឲ្យពួកគេមិនអាចប្រាប់ខ្ញុំទេសើចបងពីមុនបងមករៀនខ្ញុំផ្សេងធ្វើខ្លួនឯងផ្សឹងបងរកលុយបានច្រើនណាស់មានធ្លាប់គិតចង់លើកស្ទួយខ្ញុំទេបើបងឆាប់បង្រៀនខ្ញុំមិនចាំបាច់ដើរផ្លូវរងទុកច្រើនយ៉ាងនឹងទេ ខ្ញុំមិនដឹងថាលោកកំពុងនិយាយពីអ្វីឡើយ មិនដឹងខ្ញុំនិយាយអីមែនណាអូខេបើបងទុកខ្ញុំជាប្អូនមែនឲ្យឱកាសខ្ញុំរកលុយជាមួយបងផងទៅបងនឹងឲ្យពួកជាប់ធីងគួងជាមនុស្សបែបណាបើសិនជាបងមានខ្ញុំនៅក្នុងចាំជួយបងនោះធ្វើអ្វីកាន់តែងាយស្រួលកាន់តែសុវត្ថិភាព អូនដើរទៅដើរមកធ្វើអីអង្គុយចុះសម្រាប់ទៅប្រហែលថ្ងៃនេះអូនមិនសូវបានគេងយប់មិញអត់គេងទាល់តែសោះ ខ្ញុំគេងមិននឹងលក់អ៊ីហ្វានអត់មកវិញច្រើនថ្ងៃហើយត្រូវហើយគេត្រូវចោលចាប់ចម្រិតមែនទេដឹង បើត្រូវចោលចាប់ចម្រិតមែនចោលទេមកទាលុយបងបាត់ទៅហើយគ្រូប៉ែតថាថ្លើមអូនកាន់តែខ្សោយឥឡូវសំខាន់គឺសម្រាប់ឲ្យបានច្រើនកុំបារម្ភបងច្បាស់ជារកអ៊ីហ្វានមកវិញឲ្យបាន មិនបងប្រូតបសារខ្ញុំគាត់ថារំឡោតទេគាត់ចង់ចាច់ចេញប្រហែលថ្ងៃទៀតទើបមកវិញប៉ាមិនចាំបាច់បារម្ភទេ អ៊ីហ្វានមិនប្រាប់ថាការរឿងអីទេ អត់ទេ ហើយយ៉ាអញគួរទៅសួរគេលើសនឹងយកចិត្តទុកដាក់នឹងគេ អ្នកម៉ាខ្ញុំយកចិត្តទុកដាក់នឹងគាត់ថាតែគាត់ពិតជាអត់និយាយមែន អាសឹងឯងនៅផ្ទះកំដរមកឯងយើងចេញទៅក្រៅ គេនិយាយថាម៉េច ប្រាប់ថាគាត់មិនអីទេសុខភាពសំខាន់ជាងដឹងអត់ អាលីមិនក៏ហៅខ្ញុំចេញមកបន្ទាន់យ៉ាងនេះចាំនិយាយក្នុងជំនួបម៉ាទីនមិនបានទេជួបគ្នារាល់ថ្ងៃបែបនេះគ្រោះថ្នាក់ពេកហើយ លើកមុនខ្ញុំត្រូវ ICAC តាមដានខ្ញុំទាយថាពួកគេបង្កើតក្រុមជំនាញហើយ ឥឡូវយ៉ាងម៉េច ខ្ញុំមិនច្បាស់ពួកគេក្តាប់ក្តាប់បានរឿងខ្ញុំអីខ្លះទេខ្ញុំគ្រាន់តែដឹងថាបច្ចុប្បន្នពួកគេប្រហែលជាគ្មានភស្តុតាងជាក់លាក់សុំទោសណា ពួក ICAC នោះខំមិនលែងសោះ បើខ្ញុំត្រូវគេចាប់បានគឺចប់មិនខានទេខ្ញុំចំណាស់នេះទៅហើយចាប់ផ្ដើមជាថ្មីមិននឹងកើតខ្ញុំត្រូវព្យាបាលជំងឺហើយត្រូវមើលថែកូនស្រីខ្ញុំត្រៀមលុយសន្សំមួយចំនួនធំទុកឲ្យគេហើយនៅមានទៀតប្រហែលថ្ងៃទៀតខ្ញុំចង់ចាក់ចេញពីហុងកុងទៅអាមេរិកដូកាលៀនខ្ញុំត្រូវការលុយព្យាបាលមួយចំនួនធំលោកនឹងជួយខ្ញុំមែនទេ ខ្ញុំយល់ខ្ញុំដឹងថាលោកស្ពាយអាមេរិកធ្ងន់លោកជួយខ្ញុំច្រើនហើយក៏នឿយហត់ដែរខ្ញុំនឹងឲ្យគេយកលុយមកឲ្យលោកចាំខ្ញុំទេរខ្ញុំអរគុណ ក្នុងក្រុមជំនាញមានអ្នកណាខ្លះ ចូលមក លោកនាយចាងលោកនាយលួង យ៉ាងម៉េចមានតម្រុយទី ការពិតលោកស្រីលីវជានាយិកានៃអង្គការសប្បុរសធម៌ជាច្រើនហើយអង្គការទាំងនោះទទួលបានការឧបត្ថម្ភប្រាក់ពីធីងហ៊ុយក្រឹមទឹកប្រាក់ខ្ពស់បំផុតគឺ20លាន5ឆ្នាំមកនេះទឹកប្រាក់ដែលគេទទួលបានសរុបគឺ1260លានគោលបំណងនៃការឧបត្ថម្ភរួមទាំងថ្លៃជួលអ្នកដែលកាន់ទ្រព្យសម្បត្តិជួលនៃអង្គការទាំងនោះសុទ្ធតែគ្រប់គ្រងដោយក្រុមហ៊ុនក្រោមឈ្មោះលោកស្រីលីវចំណែកលោកស្រីលីវកន្លងមកអត់ប្រកាសទិញ លោកស្រីលីវនោះបានល្មើសនឹងការទប់ស្កាត់អំពើសុកប៉ាន់មាត្រាទី9បើលោកស្នងការលីវដឹងគេក៏ល្មើសនឹងទោសអ្នកធ្វើការរដ្ឋប្រព្រឹត្តខុសដែរ ស្នើសុំនៃការស៊ើបសាយអញ្ជើញពួកគេមកសហការទាំងព្រឹង ចាលោកនាង គ្មានទេបងធីងឥឡូវអមិញធ្វើកាយបងមែនទេបងចាប់រំបន្តិចគេលោកគ្រាន់បើ មិនក៏និយាយអញ្ចឹង វិញ្ញាណពេលដែលគេជជែកជាមួយខ្ញុំគេដូចជាចង់ស៊ើបដំណឹងពីខ្ញុំបងគួរតែប្រយ័ត្ន ខ្ញុំទុកគេ
ដើម្បីពាំងគ្របកំភ្លើងទេ អញ្ចឹងលោហើយចុះខាលីចឹងទៀនបងឲ្យគេចាក់ចេញហើយមែនទេមិនខ្លាចគេបោះក្រាតរឿងម៉ាទីនរបស់ពួកយើងទេ ខ្ញុំក៏ធ្លាប់គិតអញ្ចឹងដែរយប់នេះខ្ញុំដោះស្រាយពីរអ្នកនឹងតែមួយសារឲ្យហើយណែយ៉ាងម៉េចស្ងប់អារម្មណ៍ពីរបីថ្ងៃអារម្មណ៍បានធូរខ្លះនៅមកអង្គុយមកប្រហែលថ្ងៃនេះនាងកំពុងគិតអីមិនក៏ដូចជាកាន់តែអវិជ្ជមានអញ្ចឹង ខ្ញុំកាន់តែគិតកាន់តែយល់ថាមិនស្រួលទេករណីយិនសឹងលើកមុនខ្ញុំសង្ស័យប៉ាខ្ញុំការពារជាប់ធីងគួងទៅហើយឥឡូវពួកលោកស៊ើបគាត់បញ្ជាក់ថាខ្ញុំសន្និដ្ឋានមិនខុសទេកាលនៅតូចខ្ញុំយល់ច្រឡំថាគាត់មានស្រីតើគាត់ជាមនុស្សអាក្រក់តែឥឡូវខ្ញុំខ្លាចថាគាត់ពិតជាមនុស្សអាក្រក់មែន ខ្ញុំយល់នាងចង់ឆាប់ដឹងការពិតប៉ុន្តែនាងកុំអាគិតច្រើនអីណែមិនថាលទ្ធផលស៊ើបយ៉ាងម៉េចទេក៏ខ្ញុំកំដរនាងដែរ អូយតែខ្ញុំជឿលើយុត្តិធម៌បើប៉ាខ្ញុំពិតជាធ្វើខុសមែនខ្ញុំមិនបន្ទោសលោកចាប់គាត់ទេ ឯងដឹងទេមួយរយៈមុនហាងទំនិញសកលប្រកាសលក់ឡាយឡុងធ្វើការបញ្ចុះតម្លៃច្រើនរួចក៏ដួលរលំ ឈប់រំលឹកទៅកាលនោះខ្ញុំរវល់រកពេលគ្មានដឹងក៏អត់ប្រយោជន៍ដែរគ្មានពេលទៅទិញអីវ៉ាន់ផង អធិស្ឋានអ្នកទាំងពីរច្រឡំតិចដឹងហាងទំនិញសកលពីថ្ងៃមុនមិត្តខ្ញុំទើបទៅទិញអីវ៉ាន់មកកូនតា មិនអាចទេដួលរលំតាំងពី2សប្តាហ៍មុនម្ល៉េះ ចង់នឹងខ្ញុំទៅណាមើលទៅនោះខ្ញុំទៅទិញអីវ៉ាន់ខ្ញុំមិនដឹងថាខ្ញុំអាចស៊ូដល់ពេលណាទេហើយនេះខ្ញុំក៏ទិញកាដូថ្ងៃកំណត់អាសាន10ឆ្នាំខាងមុខមកម្ដងទាំងអស់ លោកនេះលោកប្រធានលីកុហកគាត់ច្បាស់ជាសមាជិកម៉ាទីននៅមានទៀតខ្ញុំស៊ើបដឹងថាគាត់សុំច្បាប់3ខែខ្ញុំខ្លាចគាត់ចេញ ចេញ ពី នៃ ស្រុ ការ ក តាមរំមិនតាន់ទេទៅគាត់គេទៅ បាទលោកនេះ រឿងតូចឲ្យដំណឹងទៅក្រុមតា ចាលោកនាង លោកវ៉ៃលោកចោមានការរកលោកសូមជិះខាងនេះលោកហ្វូលោកចោរកខ្ញុំមានការអីទៅយើង លោកនេះលក់ឡានលោកប្រធានលីទៅចេញទៅមិញឥឡូវពួកខ្ញុំតាមគេហើយ ឈ្មោះទៅទិសដៅណា ឥឡូវនៅលើផ្លូវជូយ៉ាងត្រៀមឈ្មោះទៅផ្លូវស៊ីតុង បាទតាមគេទៅខ្ញុំស្រូតទៅ ត្រូវហើយលោកចោមានការអីឲ្យខ្ញុំជួយមិនទុកពេលឲ្យខ្ញុំត្រៀមខ្លួនជាមុនទេធ្វើជាបលិសយូរមកហើយមានធ្លាប់សម្លាប់មនុស្សទេអត់ទេអញ្ចឹងយប់នេះយើងចង់ភ្លឺភ្នែកម្ដងចាំមើលថាបលិសបកកែបាញ់ក៏ភ្លើងប៉ុណ្ណាពេលដែលឯងជោគជ័យហើយតំណែងអញ្ចឹងយើងនឹងឲ្យឯងឡើងជំនួសអញ្ចឹងឥឡូវពួកយើងទៅណាសម្លាប់អ្នកណាបន្តិចទៀតឯងនឹងបានដឹងហើយ ត្រូវឡានមួយបាត់ហើយខ្ញុំឃើញឡានលោកប្រធានលីបាត់ទៅទិសបៃជាវ តាមបន្តទៀត អ
ឥឡូវឯងចុះពីឡានយកកាបូបនេះឲ្យគេពេលគេបើកកាបូបនេះភ្លាមឯងបាញ់សម្លាប់គេភ្លាមណាខ្ញុំដឹងហើយអាឈិនតែទៀតបើសិនជាគេមិនបាញ់ទេហើយសម្លាប់គេទាំងពីរចោលតែម្ដងទៅបាទយ៉ាងម៉េចមានផ្ទះឃើញអីទេ ពួកខ្ញុំទៅឃើញគេទៅកំពង់ផាតបៃជាវ បានខ្ញុំទៅដល់ហើយរបស់លោកត្រូវការអាណាលុយថ្ងៃនោះក្រៅពីលោកអ្នកណាទៀតនៅវិឡានោះហើយជាណាប្រាប់ខ្ញុំមកមិនប្រាប់ខ្ញុំនឹងបាញ់បំបីក្បាលលោកហើយខ្ញុំមិនដឹងឯងនិយាយស្អីទេមិនប្រាប់ខ្ញុំមែនទេប្រឹងប៉ូលីសបាល់លោកនេះទៅយើងចាប់ផ្ដើម លោកវៃជីមីងឥឡូវយប់ម៉ោង 10:25 នាទីថ្ងៃទី 3 ខែ 9 លោកលូជើហ្វុងប្រធានផ្នែកស៊ើបអង្កេតហើយនឹងខ្ញុំហួងជាឈីជំនួយការប្រធានផ្នែកស៊ើបអង្កេតសួរចម្លើយលោកសុំសួរមានបញ្ហាឬអត់ អត់បញ្ហា លោកវិញហេតុអីលោកមានមុខនៅកន្លែងកាត់ហេតុ អាហ្វុង លោកលក់ មុនសួរចម្លើយនិយាយជាមួយលោកតែពីរអ្នកសិនបានទេលេងតូចតែក្រាស់សិនទៅ ចាស់លោកនាងខ្ញុំចង់សួរមួយសំណួរលោកមានសង្កេតឃើញទេរាល់លើកពេលលោកស៊ើបករណីពាក់ព័ន្ធនឹងជាប់ធីងគួងតែងតែរងការសង្កត់ពីថ្នាក់លើរួចហើយករណីក៏ចប់គ្មានន័យកាលខ្ញុំនៅជួបប៉ូលីសក៏អញ្ចឹងដែរ តើពាក់ព័ន្ធអីនឹងរឿងមិញនេះ ក្រោយពេលដែលកូនចៅរបស់ហ្វូធានយ៉ាវបាញ់លោកលីបាននិយាយការពិតប្រាប់ខ្ញុំយ៉ាងម៉េចហើយជាប់ធីងគួងឲ្យគេសម្លេះលោកក្នុងវិឡាមានអ្នកណាខ្លះប្រាប់ខ្ញុំមកមានអ្នកធនាគារលីនដាលីនាយករងភូមិសាស្ត្រជាតិជីវ័យ មេធាវីហុងប៉ៃនៀនហើយនឹងប៉ូលីសជាន់ខ្ពស់ពីយ៉ុងខឹងឯងចូលក្បែរជាប់ធីងគួងគឺចង់ស៊ើបរឿងជាប់ធីងគួងមានរឿងខ្លះខ្ញុំក៏ត្រូវការរក្សាការសម្ងាត់ដែរអាល្អិតឯងនេះ ក្រៅពី4នាក់មិញហ្នឹងលីចឹងទៀនហ្វូធានយ៉ាវគឺជាអ្នកសហការជាមួយជាប់ធីងគួងក្នុងវិស័យផ្សេងគ្នាពួកគេសុទ្ធតែមានទំនាក់ទំនងផ្ដល់ផលប្រយោជន៍ បើអ្វីដែលឯងស៊ើបដឹងជាការពិតនោះអញ្ចឹងវិស័យប៉ូលីស ICAC ពួកខ្ញុំវិស័យឈ្មួញសង្គមងងឹតវិស័យច្បាប់នយោបាយសុទ្ធតែមានគ្នាជាប់ធីងគួង ហេតុនេះទើបជាប់ធីងគួងធ្វើតាមចិត្តអ្វីក៏មានអ្នកជួយពីក្រោយដែររីឯបងស្រីឯងហ៎បងស្រីឯងខំរៀបចំកន្លងមកគឺដើម្បីទប់ទល់ជាមួយនឹងជាប់ធីងគួងហេតុនេះដើម្បីបងឯងឆាប់ចាប់ពួកគេទាំងអស់នោះទៅ រៀបចំអី
ពាក់ព័ន្ធអីនឹងបងស្រីខ្ញុំ ស្រុតអាគារកាលនោះមិនមែនជាអបតហេតុទេគឺជាឃាតកម្មដើម្បីទិញអាគារជាប់ធីងគួងបំផ្ទុះហ្គាសឲ្យស្រុតអាគារថែមទាំងទិញទឹកចិត្តមន្ត្រីនៅកាលនោះថាមកពីអាគារចាស់ពេកអត់ជួសជុលបងឯងបោះបង់មិនធ្វើលោកស្រីតូចនៅហ្វីលីពីនមកហុងកុងវិញចង់រកជាប់ធីងគួងសងសឹកគេដឹងថាសមត្ថភាពគេសពថ្ងៃទើបមានអំណាចតតាំងជាមួយនឹងជាប់ធីងគួងដូច្នេះឯងកុំបន្ទោសបងស្រីឯងគេទ្រាំស្ពាយបន្ទុកយូរមកហើយអ្វីដែលលោកប្រធានលីបង្ហើបក្រៅពីទៅក្របប្រហែលជាបញ្ជីឈ្មោះសមាជិកម៉ាទីនមើលទៅពួកយើងត្រូវពង្រីកគ្នាស៊ើបពួកគេបន្ទាន់ណាអាហ្វុងយប់នេះលោកហត់ហើយឆាប់ទៅសម្រាប់ចុះ ខ្ញុំចង់ទៅមន្ទីរពេទ្យមើលអាសាន អញ្ចឹងក៏បាន អញ្ចឹងខ្ញុំទៅហើយ អាសានកុំបារម្ភពីប៉ានាងពេក ឥឡូវខ្ញុំពិតជាបារម្ភណាស់ហើយក៏ខឹងដែរតែគាត់មានរឿងច្រើនប៉ុណ្ណាលាក់ខ្ញុំនៅសុកមិនក៏ត្រូវគេធ្វើឃាតគាត់ច្បាស់ជាមានបញ្ហាខ្ញុំហ៊ានអះអាងគាត់ត្រូវតែដឹងខ្លួនវិញខ្ញុំមានរឿងច្រើនណាស់ត្រូវសួរគាត់ឲ្យច្បាស់ខ្ញុំមានសិទ្ធិដឹងប៉ាខ្ញុំជាមនុស្សបែបណាខ្ញុំត្រូវឲ្យគាត់បញ្ជាក់ប្រាប់ខ្ញុំផ្ទាល់មាត់ ទោះយ៉ាងណាប៉ារបស់នាងគឺប៉ារបស់នាងគាត់ស្រឡាញ់នាងណាស់ តែខ្ញុំខឹងខ្លាំងណាស់ហេតុអីក៏គាត់នៅជាមួយមនុស្សអាក្រក់ទាំងនោះឥឡូវបេះនឹងអស់ជីវិតទៀតផងគាត់ជាអ្នកថាត្រូវថែរក្សាពេលវេលានៅជាមួយខ្ញុំដាច់ខាតមិនល្មើសច្បាប់ឡើយគាត់បែបនេះគឺនិយាយផ្សេងធ្វើផ្សឹង និយាយរួមចាំពេលគាត់ដឹងខ្លួនឪពុកកូនអ្នកទាំងពីរនិយាយគ្នាតាមសម្រួលចុះ ចាំពេលគាត់ដឹងខ្លួនខ្ញុំនឹងបញ្យល់ឲ្យគាត់សារភាពព្រោះខ្ញុំមិនចង់មានប៉ាដែលវង្វេងមិនភ្ញាក់ទេ នេះជាបញ្ជីឈ្មោះដែលថ្នាក់លើទាំងអស់ខុបខិតជាមួយនឹងជាប់ធីងគួង ដូច្នេះជាប់ធីងគួងសម្រាប់អេចៃស៊ឺគឺលោកពីជាអ្នកការពារគេ មិនខុសទេរឿងដែលពួកយើងធ្វើកន្លងមកមិនអត់ប្រយោជន៍នោះទេ មីងស្ថានភាពលោកគ្រោះថ្នាក់ណាស់ខ្ញុំចង់ឲ្យលោកកិច្ចខ្លួនបណ្ដោះអាសន្ន ចុះនាង ខ្ញុំនៅមានផែនការមិនទាន់ធ្វើរួច ផែនការអីការពិតបញ្ជីឈ្មោះនេះខ្ញុំក៏បានឲ្យអាហ្វុងដែរបកគលឲ្យគេដោះស្រាយទៅ ទោះគេជាប់គុកមែនក៏ខ្ញុំត្រូវធ្វើគេអស់រលែងមុនពេលជាប់គុកដែរព្រោះម្នាក់នេះឲ្យតែមានលុយទោះគេជាប់គុកក៏អាចខົບខិតនឹងអ្នកខាងក្រៅបានដែរក្រោយពេលគេចេញពីគុកនឹងប្រើលុយទាំងនោះទៅបំផ្លាញអ្នកផ្សេងទៀត ធ្វើអញ្ចឹងគ្រោះថ្នាក់ណាស់អញ្ចឹងខ្ញុំមិនទាន់ទៅណាទេ លោកបានជួយខ្ញុំច្រើនហើយកុំព្រួយអីខ្ញុំមានវិធីទៅធ្វើរឿងនឹងឲ្យចប់ យប់មិញនៅកំពង់ផែប៉ៃជាវមានករណីផ្ទុះអាវុធក្នុងករណីនោះ ICAC ឆ្លងកាត់ខាងប៉ូលីសពួកខ្ញុំតាក់ទងជាមួយ ICAC ច្បាស់ណាស់កាលនោះ កុំព្រួយអីកូនចៅអាយ៉ានឹងរ៉ាប់រងទោសទាំងអស់ដោយខ្លួនឯងឥឡូវខ្ញុំគ្រាន់តែបារម្ភខ្លាចអាចចង្រៃវ័យជឺមីងនោះវាមិនទាន់ងាប់មាននិយាយផ្ដេសផ្ដាស់ប្រាប់ OG និង ICAC ឬអត់ បាទខ្ញុំបញ្ញាប់ទៅប៉ូលីសស៊ើបមួយសិនអញ្ចឹងអាចប្តឹងជនសង្ស័យវិលជំនាញធ្វើឃាតហើយក៏ប្រើអាវុធខុសច្បាប់ ប៉ុន្តែខាងកសលវិច័យបញ្ជាក់ថាកំភ្លើងរបស់វាយជំនាញមិនបានបាញ់ទេហើយគេថាកំភ្លើងនោះគឺជារបស់អាក្បាលពស់គឺអ្នកលេងដែលពួកយើងចាប់បាននោះអញ្ចឹងពួកយើងមិនអាចប្តឹងគេបានទេ លោកប្រធានលីខាង ICAC យ៉ាងម៉េចហើយ លោកប្រធានលីសន្លប់នៅពេលនៅឡើយចង្អុលចោតវាយជំនាញមិនទាន់បានពេលសួរចម្លើយវាយជំនាញលម្អិតរួចហើយខាត់ខ្លួនគេ48ម៉ោង ខាងពីយងខឹងខាត់ខ្លួនវាយជំនាញតែ48ម៉ោងខ្ញុំយល់ថាមានបញ្ហា
ដូចជាចង់ដោះលែងវាយជំនាញសូម្បីពីយងខឹងលោកក៏ត្រូវប្រយ័ត្នដែរណា ខ្ញុំដឹងហើយរឿងនឹងបកគលឲ្យខ្ញុំដោះស្រាយចុះ เราយើងមានការអ្វីសំខាន់នេះ សុំទោសអាមីងប្រាប់ខ្ញុំអស់ហើយបងមកហុងកុងវិញគឺចង់សងសឹកជាប់ធីងគួងបងមិនទទួលស្គាល់ខ្ញុំហើយនឹងម៉ាក់គឺមិនចង់នាំទុកដល់ពួកខ្ញុំ ឥឡូវអញដឹងហើយមានប្រយោជន៍អីចំពោះឯង ខ្ញុំធ្វើ ICAC យូរហើយខ្ញុំស្រាប់តែយល់ថាមានធាតុពិតខ្លះមិនដឹងល្អជាងដឹងខ្ញុំមិននិយាយពីខ្ញុំទេខ្ញុំនិយាយពីបងបើបងមិនដឹងធាតុពិតក៏មិនរងការឈឺចាប់ច្រើនតែម្នាក់ឯងដែរខ្ញុំយល់ថាយុត្តិធម៌វាសំខាន់ណាស់តែបើត្រូវលះបង់ទៅដោយយុត្តិធម៌ខ្ញុំច្បាស់ជាឈឺចាប់ ផែនការរបស់យើងចិត្តជោគជ័យហើយឯងគួរតែសប្បាយចិត្តជួយយើងទៅត្រូវ សប្បាយចិត្តច្រើនឆ្នាំមកនេះខ្ញុំមិនដែលសប្បាយចិត្តទេខ្ញុំមានតែវិបដិសេរីកាលនោះបើខ្ញុំមិនលែងដៃបងក៏មិនទៅដល់ហ្វីលីពីនបើបងមិនទៅដល់ហ្វីលីពីនក៏មិនរងទុក្ខច្រើនម្នាក់ឯងយ៉ាងនេះដែរមិនកំព្រាឯកាទេចាប់តាំងពីខ្ញុំលែងដៃបងរងទុក្ខច្រើនតែម្នាក់ឯងខ្ញុំសម័យឃើញទស្សនវិជ្ជាយប់ណាក៏បងយំគ្មានអ្នកមើលថែបងសុំទោសបងស្រីឲ្យបងដើរម្នាក់ឯងយូរយ៉ាងនេះ កាលនៅតូចប៉ាស្រឡាញ់យើងណាស់ទោះម៉ាក់លំអៀងលើឯងក៏យើងមិនមានអារម្មណ៍ថាឯកោដែរតែពេលស្រត់អាគារលោកប៉ាស្លាប់បាត់យើងបាក់ជើងមកខាងក្រោយមកឆ្លងកាត់រឿងជាច្រើនឆ្នាំមកនេះទើបយើងមានអារម្មណ៍ថាឯកោពិតប្រាកដ តែយប់នេះយើងអរគុណអញហើយដែលនិយាយពាក្យអញ្ចឹងប្រាប់យើង បើខ្ញុំប្រាប់ឲ្យបងឈប់បងមិនខ្វល់នឹងខ្ញុំទេតែខ្ញុំសង្ឃឹមថាបងឲ្យខ្ញុំកំដរបងដើរឲ្យចប់ផ្លូវនឹង ច្រើនឆ្នាំមកនេះយើងរក្សាកម្លាតពីពួកឯងព្រោះយើងពិតជាចង់ឲ្យពួកឯងរស់នៅបានស្ងប់សុខដរាបណាផែនការយើងមិនតាន់ ផែនការមិនសម្រេច អញ្ចឹងថ្ងៃនេះជាថ្ងៃដែលពួកយើងជួបគ្នាលើកចុងក្រោយ 球場上那可愛片段，突然又已一年，期望再會面舊朋友，就算心永未遙遠，但這刻渴望見，即使重聚再短，時光可變，世界可變，人情亦許多都變遷，有共情。 那種真找不到缺點，你我再次相見，隨年和月身心雖耗損，有共情從難扭轉，心內那熱戀仍是純真未變。